សូមគោរពនឹងជំរាបសួរប្រិយមិត្តអ្នកនិយមតាមដានស្ដាប់ប្រមានចំណានឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាចំណេះចាំសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាលោកនេះប្រកាសមែនតែនហើយតារាចម្រៀងមីសុកសុភាខែកក្រោយនឹងធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលបងប្អូនជាទីគោរពរាប់អាន តាមរយៈដំណឹងត្រូវបានសັບសៀវឲ្យដឹងថាមាសសកសោភ្យខែក្រោយនេះនឹងជ្រើសរើសយកផលិតកម្មមួយនៅក្នុងចំណោមផលិតកម្មពីរបើមិនក្លាស៊ីគឺហងមៀបើមិនហងមៀគឺក្លាស៊ី បាទនៅពេលថ្មីថ្មីនឹងការបញ្ជានេះស្បោឲ្យមហាជនច្រើនកំពុងតែទន្ទឹងរង់ចាំជាពិសេសអ្នកគ្រប់ត្រួតមានសកសោភីតែម្ដងបើអសិនជាមានសកសោភីចូលផលិតកម្មកាលាស៊ីបាទគេមើលឃើញថាមានសកសោភីនឹងខ្ល้ายទៅជាកម្ពុជាតារាចម្រៀងទី1ប្រចាំប្រទេស ពីព្រោះថានៅក្នុងផលិតកម្មកាឡាស៊ីបាទលោកព្រាបសវັດដែលជាកម្ពុជាតារាចម្រៀងទី1ប្រចាំប្រទេសកម្ពុជាតើត្រូវការបាទនារីម្នាក់ដែលជាកម្ពុជាតារាចម្រៀងបាទម្នាក់ទៀតដើម្បីបំពេញបាទតម្រូវការនៅក្នុងទីផ្សារវិស័យសិល្បៈនៅក្នុងផលិតកម្មដ៏ធំមួយនេះមិនត្រឹមតែបំណងបាទសិនជាបាទមានសកសភីចូលក្នុងផលិតកម្មរះសម្័យហងមៀមានសកសភីក៏មិនឡបីបាទលឺពីតារា នៅក្នុងផលិតកម្មនេះប៉ុន្មានឡៃបាទនេះគ្រាន់តែជាការវិភាគលេងតែប៉ុណ្ណោះបាទដោយចំណងកម្មវិធីប្រចាំរបស់យើងរងចាំយូសូមមេត្តាជួយ subscribe នឹងឡៃមានសក្កសមមានភារយខ្ពស់បាទថាខ្លួននឹងនឹងខ្លែកខ្លួនទៅជាតារាចម្រៀងរបស់ផលិតកម្មរយៈសម័យហងមានច្រើនជាងកាលាស៊ីបាទទោះជាពេលនេះនឹងមិនទាន់ប្រាប់ច្បាស់ឲ្យដឹងបាទថានាងនឹងទៅច្រៀងនៅផលិតកម្មណាក្ដីប៉ុន្តែយ៉ាងយូ នៅក្នុងខែ11នឹងបានឃើញរូបនាងចូលនៅក្នុងផលិតកម្មណាមួយហើយក្នុងចំណងປີនេះមានសកសភាបើបានប្រាប់ថាចង់ជ្រៀងនៅក្នុងផលិតកម្មថ្មីមួយដែលគេបើកសិទ្ធឲ្យនាងនឹងអាចធ្វើបានគ្រប់យ៉ាងដោយជាអំឡុងពេលនាងជ្រៀងនៅថោនដែរប៉ុន្តែនាងគ្មានកម្រងវល់ចូលថោនវិញទេបើទោះជាពេលនេះលោកការណាពេជ្របានចេញមកអះអាងថា ទោះបីជាសៅភាមិនមែនជាតារាចម្រៀងថោនមែនតែនាងអាចចូលជ្រៀងនៅក្នុងផលិតកម្មមួយនេះពេលណាថ្ងៃណាមួយក៏បានដែរប៉មាសសុកសៅភាថាមុននឹងចាញ់ពីថោននាងបាននិយាយច្បាស់ហើយថាជាមួយនឹងបឋនៈដឹកនាំផលិតកម្មមួយនេះអីអ៊ីចឹងឯងនាងនឹងមិនវិលថយក្រោយនោះទេតែការរាប់អានគ្នាជាមួយនឹងថកែប្រុសស្រីគឺនៅតែមាននរណដែល អ្នកជំនាញសិល្បៈបានលើកឡើងថាមានសកសភីបាទទៅដល់ទីណាក៏នាងនៅតែប្របីដដដែលព្រោះនាងជាតារាជំនាញដែលមានសមត្ថភាពខ្ពស់ហើយសម្រាប់ការច្រៀងបត់បាទបាទបត់ស្លូនិងបត់ស្លោយវិញបាទគិតមកទល់នឹងឆ្នាំ2020នេះមិនទាន់មានតារាណាមនៈអាចផ្ដួលនាងបាននៅឡើយ នេះតួជាបីជាយ៉ាងណាបើសិនជាសោភាคล้ายទៅជាតារាចម្រៀងចំណូលថ្មីរបស់ហងមៀមែននោះនាងប្រកាសជាត្រូវបានតការផលិតកម្មនេះเตรียมទីឲ្យចោះកងត្រាមមិនខានឡើយហើយពេលនោះនាងនឹងអាចចេញបົດចម្រៀងដោយសេរីនៅក្នុងផលិតកម្មដោយផ្ទាល់បាទបាទនៅក្នុងផលិតកម្មបាទផ្ដัวខ្លួនគឺបាទខេមត្រិកបានទៀតបាទមិនបានទៀតឡើយ សំណួរដែលមហាជនចង់ដឹងថាតើមេសកសភានឹងទៅផលិតកម្មហងមៀដោយបတ်ផលិតកម្មខ្លួនឯងឬ យ៉ាងណានោះបើមានសក្កធិភាពបានចង់ប្រាប់អ្នកគ្រប់គ្រងរបស់នាងថាទុកសប្រាយហេតុនេះហើយនាងមិនអាចប្រាប់ផលិតកម្មដែលនាងចូលនៅមុនពេលដែលបົດចម្រៀងរបស់នាងចេញនោះឡើយនាងបានបើលឹកឡើងថាការចេញពីថោនដែលធ្លាប់ច្រៀងរយៈពេល9ឆ្នាំនេះគឺជាការសម្រេចចិត្តដ៏តានតឹងបើបំផុតហើយនៅក្នុងអាជីពជាអ្នកច្រៀងជាង10ឆ្នាំមកនេះនាងធ្លាប់ជជែកកងត្រានៅ រយះពេល1ឆ្នាំម្ដង1ឆ្នាំម្ដងបាទគឺគុតអំឡុងពេលដែលជ្រៀងនៅសាន់ដេកាលពីឆ្នាំ2008នោះបាទដូចណោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe នឹង Like